រីឯក្រុមកសិករនៅតំបន់រងគ្រោះធម្មជាតិទឹកជំនន់នៅក្នុងប្រទេសឥណ្ឌាក៏បានសម្រេចចិត្តបោះបង់ទីកន្លែងរស់នៅនិងការសម្រាប់គឺការសម្រាប់ខ្លួនបញ្ហាភ្លៀងធ្លាក់យ៉ាងធ្ងន់ធ្ងរនៅរដូវខ្យល់មូសុងឆ្នាំនេះនៅភាគខាងលិចរបស់ប្រទេសឥណ្ឌាបានបង្កការបំផ្លាញខ្លាំងក្លានៅក្នុងនោះមានទាំងការបំផ្លាញដល់ផលដំណាំគ្រប់យ៉ាងផងដែរ សេចក្តីរាយការណ៍បន្តថានៅក្នុងករណីរងគ្រោះពីគ្រោះធម្មជាតិទឹកជំនន់នេះបានបង្ខំចិត្តឲ្យក្រុមកសិកររាប់រយនាក់ត្រូវបោះបង់ឈប់ប្រកបរបរធ្វើកសិកម្មរបស់ខ្លួនតាមតំបន់កើតហេតុគ្រោះធម្មជាតិនៅក្នុងឆ្នាំនេះដែលនៅក្នុងនោះមួយចំនួនត្រូវសម្លាប់ខ្លួនផងផលដំណាំដែលត្រូវប្រមូលនៅតំបន់វីដាបានៃរដ្ឋមហារាជត្រូវរងការបំផ្លាញយ៉ាងស្រុងពីទឹកជំនន់ នៅក្នុងមូលហេតុបែបនេះក៏បានធ្វើឲ្យមនុស្សជាច្រើនសោកចិត្តបោះបង់ការធ្វើដំណាំដោយសោកចិត្តលះបង់ជីវិតមិនចង់រស់តទៅទៀតអ្នករស់នៅក្នុងតំបន់រងគ្រោះបានបន្តថាអ្វីគ្រប់យ៉ាងត្រូវរងការបំផ្លាញគ្មានសល់ដែលធ្វើឲ្យគេមិនអាចរកកម្រៃសម្រាប់ចិញ្ចឹមជីវិតបានហើយការសម្រេចចិត្តបញ្ចប់ជីវិតដោយគេមិនអាចឲ្យទៅលើអ្វីទេលោកគីសើទីវ៉ារីអ្នកទទួលខុសត្រូវក្នុងតំបន់រងគ្រោះធម្មជាតិទឹកជំនន់បានដឹងថាស្ថ